សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើខជើងជ្រូកនេះជើងជ្រូករបស់យើងស្បៃជ្រូកស្បៃតឿជីវ៉ាន់ស៊ុយបន្ទាហើយនឹងខ្ទឹមសហើយគ្រឿងរបស់យើងមានស្ករក្រហមអំបិលស្ករប៊ីចេងពុយកាក់ផ្សិតខ្មៅម្រេចទឹកស៊ីអ៊ីវរំដេងបន្ទាប់មកយើងមានប្រេងឆាតោះយើងធ្វើទាំងអស់គ្នាThank you.
ៅហ្នឹងខជើងជ្រូករបស់យើងបានធ្វើស្អិនហើយនេះតើញ៉ាំទាំងអស់គ្នា